រិយមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងកម្ពុជាតារាចម្រៀងប្រចាំប្រទេសកម្ពុជាគឺលោកខេមរៈសិរីមុនបានបើកក្រុមហ៊ុនតខ្លួនដែលបាននាំចូលទឹកអប់មកពីប្រទេសបារាំងទោះបីជាតារាចម្រៀងខេមរៈស្រីមុនបានប្រឡូកចូលសិល្បៈអររយៈពេល10ឆ្នាំមកហើយប៉ុន្តែកេរ្តិ៍ឈ្មោះរបស់លោកនៅតែអាចរក្សាមានស្ថិរភាពដដែលទោះជាកាលពីកន្លងទៅលោកធ្លាប់លាក់លៀមរឿងមានប្រពន្ធកូននិងទើបតែបើកបង្ហាញមុខគ្រួសារក្តីប៉ុន្តែទស្សនិកជននៅតែគាំទ្រលោកជាស្ដែងនៅថ្ងៃទី31ខែសីហាឆ្នាំ2018នេះកម្ពុជាតារាចម្រៀងខេមរៈស្រីមុនបានបើកសម្ពោធក្រុមហ៊ុនផ្ទាល់ខ្លួនដ៏ធំមួយដែលមានឈ្មោះថាThai Dragon Import Export ដែលនាំចូលផ្ដាច់មុខនៅទឹកអប់ម៉ាក All Brand មកពីប្រទេសបារាំងថ្លែងនៅក្នុងថ្ងៃបើកសម្ពោធហាង Thai Dragon លោកខេមរៈស្រីមុនបានថ្លែងថាទឹកអប់ All Brand ជាទឹកអប់ថ្មីសន្លាងរបស់ពិភពលោកនិងជាទឹកអប់ដែលនាំចូលដំបូងរបស់ប្រទេសកម្ពុជាផងដែរលោកមានសេចក្តីរីករាយយ៉ាងខ្លាំងព្រោះលោកបានសហការជាមួយដៃគូមកពីប្រទេសបារាំងបាននាំមកនៅទឹកអប់កំពូលសម្រាប់បុរសនិងនារីគឺជាទឹកអប់អរប្រេនដែលផលិតឡើងពីរូបមន្តរបស់ប្រទេសបារាំងដែលដំឡើងនិងផលិតឡើងនៅតំបន់អាស៊ីយើងដែលបានសម្រួលយ៉ាងច្រើនទាំងតម្លៃសម្រាប់លក់នៅលើទីផ្សារតំបន់អាស៊ីជាពិសេសនៅក្នុងប្រទេសកម្ពុជាយើងតែម្ដងតារាចម្រៀងបែបយុវវ័យខេមរៈស្រីមុនបានបន្តទៀតថាការផលិតនេះទៀតសោតគឺខ្ញុំគិតថាទទួលបានគុណភាពដើមទាំងស្រុងជាប់បានយូរពេញមួយថ្ងៃរហូតដល់ពេញ24ម៉ោងឯណោះមានក្លិនក្រអូបប្រហែលតាន់សម័យសំស្របទៅនឹងយុគសម័យដ៏ទំនើបនាពេលបច្ចុប្បន្ននេះនិងទៅអនាគតពោលគឺជាជម្រើសតែមួយគត់សម្រាប់អតិថិជនដែលនិយមប្រើប្រាស់ទឹកអប់អប្រេនទឹកអប់កំពូលសម្រាប់បុរសនិងនារីក៏ជម្រាបផងដែរថាតារាចម្រៀងខេមរៈស្រីមុនបន្តពីមួយរយៈចុងក្រោយនេះវិវត្តខ្លួនខ្លាយជាកំពូលតារាចម្រៀងប្រចាំប្រទេសកម្ពុជាហើយនោះគឺលោកបានវិវត្តខ្លួនចូលទៅក្នុងវិស័យអចលនទ្រព្យធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលគ្រប់រូបគ្នាក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹងនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property